ខ្ញុំសូមអពៀមនិតដល់លោកវិជ្ជអនិតប្រធានមទីពេទ្យសូមមេត្តាគុំទទួលបើឧក្រិដ្ឋជនរូបនេះខ្លាយទៅជាតនដិតហើយចង់គិតមិនចង់ដេកគប់ពួកគេអង្ញាមានលុយហើយមកជួលបន្ទប់ក្រោមផ្លាជឿសូមមេត្តាគុំអនិតទៅដល់វិញ្ញាណខន្ធប្អូនស្រីប្អូនប្រុសដែលលោកបានស្លាប់ទៅហើយក៏គុំបង្កើតក្តីឈឺចាប់ទៅដល់អ្នកផ្សេងទៀតដែលរងគ្រោះអំពើបែបនេះខ្ញុំអំពាវនាវទាំងលោកប្រធាននាយកមន្ទីរពេទ្យអំពាវនាវលោករដ្ឋមន្ត្រីសុខាភិបាលអំពាវនាវទៅក្រសួងមហាផ្ទៃដែលកាត់ចែងនៅមេគុកសូមគុំទទួលឲ្យសង្គមបែបនេះអានេះមិនល្អទេរូបភាពអាក្រក់គុំធ្វើឲ្យមហាជនគេមកខ្ញុំមើលតែហ្នឹងពួកខ្ញុំព្យាយាមបញ្យល់ហើយព្យាយាមបញ្យល់ឲ្យបងប្អូនយល់តែខ្ញុំសូមចំណុចនេះមួយខ្ញុំសូមដោយទទួលហើយខុសខ្ញុំសូមទោសចំពោះថ្នាក់ដឹកនាំប៉ុន្តែនេះជាការខ្ញុំបោកសរុបមតិមកគេបានលើកឡើងថាជាប់គុកអត់យូរទេព្រោះគេមានលុយអញ្ចឹងអីចឹងទៅដីប៉ារុស៊ីហើយទៀតវាទៅឈ្មោះអាក្រក់ប៉ារុស៊ីព្រោះកន្លងទៅវាច្រើនតែឃើញអ្នកដែលមានទួលនីតិធ្លាប់មានជាអង្គញាមុនគេមុនគេដកទោសធ្លាប់ជាប់ចេះធ្លាប់ចោះតែងតែយកប៉ារុស៊ីធ្វើជាកន្លែងបិសណាយកប៉ារុស៊ីធ្វើជាកន្លែងបិសឡើយលើកហេតុផលហើយហ្នឹងហេតុផលតាំងប៉ាអញ្ចឹងក៏ធ្លាប់លើកហេតុផលថាសុខភាពសុំនៅចេះសុំនៅចោះមកជាប់នៅប៉ារុស៊ីអានេះរឿងអតីតកាលអញ្ចឹងរឿងថ្មីចាប់ពីបុគ្គលនេះទៅប្រសិនបើប្រសិនបើមានបែបនេះឡើងកាលណានិយាយឲ្យប្រជាជនយុត្តិធម៌វាតរតែបុគ្គលខ្លះដែលមានអនុវត្តទូនាទីហ្នឹងឲ្យវាទទួលយកបានផងដែរអញ្ចឹងខ្ញុំសង្ឃឹមថាលោកមេគុកធ្លាប់រៀនសាលាច្បាប់ជាមួយគ្នាណាលោកមេគុកហើយក៏ដូចជាមន្ទីរពេទ្យរុស្ស៊ីនៅក្រោមអំណាចរបស់រដ្ឋមន្ត្រីក្រសួងសុខាភិបាលក៏ដូចជាខាងតុលាការលោកគូការិតសង្ឃឹមថាចាប់ពីម៉ោងនេះតទៅប្រភេទអតីតអង្គញាឬក៏អ្នកផ្សេងដែលគេមហាជនមើលទៅថាអ្នកនឹងមានអំណាចអ្នកនឹងមានលុយមានកក់ខ្លាំងហើយក្នុងហេតុផលបាញ់គេដូចបាញ់ចាប់ខ្ញុំនិយាយខ្ញុំមានលក្ខខណ្ឌណាកុំយកខ្ញុំទៅពលាតក្នុងហេតុផលដូចអង្គញាដេតឆានអតីតឥឡូវតែជនដេតឆានលើកកភ្លើងបាញ់គេបាញ់ណាជននេះមិនត្រូវបានអនុគ្រោះទេទោះវាមានសម្រាលឯទោះវាមានស្ថានទងន់ទោះតែបើមើលរូបភាពអ្នកនេះសាហាវណាស់មិនគួរបានស័កសមឲ្យមកជាប់គុកនៅប៉ារុស៊ីក្រោមហេតុផលដែលថាសុខភាពមិនបានទេបើសុខភាពមិនបានមិនឯងទៅមហាបងអូនខ្ញុំផងហ្នឹងបើថយអាយុមិនហ្នឹងអ្នកឯងជិះម៉ូតូមកហំហាដកកភ្លើងបាញ់គេផេះស្អីមកសុខភាពមិនបានស្អីអញ្ចឹងជនធាតកោបែបនេះមិនគួរណាមេតាវីការពារលើកចំណុចស្នើសុំជាទៅថាសុំគុំក្តីមកនៅប៉ារុស៊ីដោយសារជីវិតទេបើណាឈឺបើឈឺបើអីអាហ្នឹងវាត្រឹមត្រូវវាអត់អីទេប៉ុន្តែគេហៅថាយកប៉ារុស៊ីធ្វើជាប្រៃសរខ្ញុំជឿថាបញ្ចប់វប្បធម៌នេះចាប់ពីពេលនេះតទៅទៅខ្ញុំអំពាវនាវទៅលោកគ្រូការិតដែលជាគ្រូរបស់ខ្ញុំព្រោះកាលណានិយាយពីច្បាប់គូគ្រូរបស់ខ្ញុំបង្រៀនរបស់ខ្ញុំឲ្យគ្រប់ពីច្បាប់ឥឡូវលោកគ្រូអបនិយោរដ្ឋមន្ត្រីធំណាស់អញ្ចឹងតឡាការនឹងពេញខ្ញុំអំពាវនាវក៏ដូចជាអំពាវនាវទៅមេគុកថាសុំកុំបើកឲ្យសុំកុំមានការលើកលែងឲ្យសោះក្រោមរូបភាពនៃមកជាប់គុកនៅឯប៉ារុស៊ីអញ្ចឹងទេបើចង់អ្នកឯងគុក VIP ទៅនៅស្រុកគេវាមានគុកតាមកម្រិតកម្រិតទី1កម្រិតទី2កម្រិតទី3បើអ្នកឯងមានលុយអ្នកឯងនៅគុកនៅក្នុងនឹងទៅអ្នកឯងបង់លុយទៅឧទាហរណ៍ថាថ្ងៃណាមួយយើងនឹងមានគុក VIP ទៅជាប់គុកមិនថា VIP សម្រាប់អ្នកមានលុយអញ្ចឹងអ្នកឯងនោះនៅបន្ទប់ដាច់ដライវាគេស្អាតអីអស់អញ្ចឹងទៅតែអ្នកឯងនៅក្នុងគុកអនុវត្តទោសទៅចឹងគុក VIP តែឯងទៅនៅនឹងទៅឈឺអីប៉ែតអីទៅមើលទៅតែកុំយកមន្ទីរពេទ្យរុស្ស៊ីទៅជាកន្លែងជាប់គុករបស់អ្នកឯង
អានេះខ្ញុំចង់តែបើឈឺបែដូចខៀវសផនដូចនានជាការនៅហ៎គាត់ឈឺគេបញ្ជូនមកពេទ្យរុស្ស៊ីអញ្ចឹងទៅប៉ុន្តែវាមានអារូបភាពមួយឲ្យតែអ្នកមានអំណាចធ្លាប់មានតែអ្នកមានធ្លាប់មានអំណាចធ្លាប់មានលុយវាតែងតែរលេះចេះរលេះចុះអញ្ចឹងខ្ញុំជឿថារដ្ឋាភិបាលថ្មីរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនឹងគ្មានរូបភាពបែបនេះទៀតទេនិយាយយ៉ាងដូចនេះសុំទោសរដ្ឋាភិបាលចាស់មិនមែនទេថាពីកលតិស័កនោះវាអញ្ចឹងអញ្ចឹងសូមកុំឲ្យហើយមហាជនគេតាមដានមើលហើយសូមមហាជនឡើយនឹងលោកទុកចិត្តចាស់ខ្ញុំលោកទុកចិត្តចាស់ខ្ញុំដឹងភាកច្រើនអញ្ចឹងលោកទុកចិត្តចាស់ថានឹងមានការនេះអញ្ចឹងសម្ដេចធិបតីសម្ដេចនាយករដ្ឋមន្ត្រីដែរបានគិតគូរវិយុទ្ធធនមួយទៅហើយហើយបើមិនគិតគូរវិយុទ្ធធនលោកទៅធ្វើនាយករដ្ឋមន្ត្រីទៅអីលោកទៅធ្វើប្រធានរដ្ឋសភាទៅអីលោកធ្វើប្រធានបកទៅអីបើអយុត្តិធននឹងដែរចាំបាច់ទៅធ្វើទៅអីលោកចាំបាច់ចូលព្រៃវាយពតទៅអីថ្ងៃ20មិថុនាកន្លងទៅនេះសម្ដេចធិបតីទៅធ្វើពិធីរំលឹកគុណ X16 នេះនៅត្បូងឃុំនេះដោយសារលោកត្រូវការយុត្តិធននឹងហើយយុត្តិធនដែលលោករងមិនមែន2ឆ្នាំនឹងតែ2ឆ្នាំទេមកប្រទេសរួចទៅហើយហើយថែមទាំងពិភពលោកទៀតរួមចំណែករស់សន្តិភាពលោកមានប្រសាសន៍នៅសាលាអតីតសាលាក្តីខ្មែរក្រមតាមហើយតាអំពីរឿងបន្លាយពុះសាសន៍អំពីរឿងសង្គ្រាមអញ្ចឹងសម្ដេចមិនមែនតែតាំងតែ2ឆ្នាំទេរយុត្តិធម៌ជូនជាតិខ្មែរមកប្រទេសសូម្បីតែអ្នកទៅនៅខាងក្រៅប្រទេសក៏សម្ដេចរួមចំណែករយុត្តិធម៌បើអពតមិនរលំអ្នកឯងមានឱកាសណាស់រត់ទៅលិចចេញទៅក្រៅណាតោះដែរសម្ដេចមកដេញអពតទៅអពតធានអ្នកឯងទៅដល់ជំរំទៅបានពួកនោះយកទៅទៀតអញ្ចឹងយុត្តិធម៌សម្ដេចរត់តាំងពី78ពេលដែលលោកចេញទៅតស៊ូមក20មិថុនាឆ្លងព្រំដែនចេញពីអពតទៅវៀតណាមដើម្បីប្រកាសរណសិរ្សរំដោះមកវិញលោករយុត្តិធម៌មួយទៅហើយមិនមែនត្រឹមតែយុត្តិធម៌ទេបណ្ដឹងខ្មែរក្រហមចេញកាត់ទោសទប់ស្កាត់ប្រល័យពូជសាសន៍រហូតដល់បង្រួមមនុស្សឲ្យមានសន្តិភាពអស់ហើយអញ្ចឹងកុំឃើញថា2អ្នកនេះថាម៉េចបើចឹងមិនមែនណា2អ្នកគាត់ថាជារូបភាពបង្កើតមេតាវីអត់ទៅហើយឲ្យទាំងអស់គ្នាមានទម្លាប់មួយថាត្រូវតែមានយុត្តិធម៌ជន់រងគ្រោះទៅតែមានការពារដោយមេតាវីអត់មានអីខុសទេឃើញទេអញ្ចឹងសូមបងប្អូនមើលឲ្យយល់ដល់កន្លែងនេះខ្ញុំចង់ខ្ញុំថាបងអរដងអាចារ្យនេះខ្ញុំបាននិយាយអញ្ចឹងតុលាការនយោបាយតុលាការផ្លូវច្បាប់និងតុលាការមហាជនតុលាការមហាជនមិនមែនចង់សំដៅទៅលើសម្លាប់ដោយវងប្រជាជនទេកន្លងទៅធ្លាប់មានស្លាប់ដោយវងប្រជាជនដោយសារគាត់មិនជឿលើតុលាការប៉ុន្តែរឿងដែរទាំងអស់នោះវាបានកន្លងផុតទៅហើយឥឡូវនេះកន្លែងនេះខ្ញុំចង់និយាយអញ្ចឹងអញ្ចឹងសូមបកប្រឆាំងអ្នកនៅខាងក្រៅសកម្មជនប្រឆាំងអ្នកកុំយកអារឿងទូជីយកទៅវាយអញ្ចឹងខ្ញុំទីសារបានឲ្យដែរវិញណាទីសារបានណាវិញណៃមើលលោករងយុទ្ធសាស្ត្រហៅ UN មកកាត់ទោសជំនាន់មុនមាននរណាមកកាត់ទោសក្រោយមកអាមេរិកជប៉ុនអីនៅគាំទ្ររដ្ឋាភិបាលត្រីភាគីទេទើបតែចប់ឲ្យបានមកកាត់ទោសហើយសម្ដេចហ៊ុនសែនមានដៃប្រកែកណាសរសេរសពតទៅកោះវៀតណាមជាមួយសម្ដេចកុំពេះឲ្យបង្កើតសាលាក្តីទៀតលោកមានខ្លាចណាអញ្ចឹងរឿងអីលោករងយុទ្ធសាស្ត្រជូនរបស់ជាជនជាតិរបស់យើងអញ្ចឹងកន្លែងនេះអ្នកអាចនិយាយថាតឡាការតៃលេទេអត់ទេសម្ដេចរយុទ្ធិធោះផ្លូវច្បាប់វិញអញ្ចឹងណាអាហ្នឹងគឺខ្ញុំចង់និយាយជាមួយមហាជនលោកគាត់តែរឿងបកនយោបាយអត់ទេបកនយោបាយមកធ្វើរដ្ឋប្រហារមកធ្វើអីអាហ្នឹងវាយខ្នោះមុនដេញឯងរត់ទៀតអាហ្នឹងនិយាយអង្គវាពិតមកមើលខ្ញុំនិយាយភាសាដូចអ្នកនយោបាយហីទុកលាយថ្លៃគុំព្រះបើណែធ្វើរដ្ឋប្រហារគេអ្នកឯងបំផ្លាញគេតាមរយៈបដិវត្តពោះអូខ្នោះយកមកធ្វើអីតបងពលីមធ្វើអីមិនវាយគ្នាឯងអាហ្នឹងវាអញ្ចឹងហើយបើមិនអញ្ចឹងគេធ្វើរដ្ឋទៅអីធ្វើនយោបាយទៅអីណាអញ្ចឹងអ្នកឯងសំត្រូវតបងហើយអ្នកឯងសំគេកាត់ទោសក្បត់ជាតិអានោះក៏ភេសពួកអ្នកឯងតែនេះជាប្រជាជនគ្នាស្រលត្រង់អញ្ចឹងលោកត្រូវការគេអត់មានអីខុសទេយុត្តិធម៌សម្ដេចរតាំងពីសម័យពេលដែលលោកចូលប្រទេសទៅវៀតណាមថ្ងៃ20មិថុនា77 78មកហ្មងយើងកូនរបស់លោកទៅទៅរំលឹកអត់មានខុសទេអញ្ចឹងអង្គលោកបានយល់យើងនឹងរងចាំមើលសាវនាកាបើសាវនាកាមិនពេញចិត្តទេប្រដៅបន្តទៅ
ធម្មតាមតិច្រើនយើងថាខ្ញុំថាច្បាប់កំណត់យើងគាត់ដល់មូលទោសឬក៏បោកទោសតែប៉ុណ្្នឹងហើយបើបោកទោសអានេះចូល30ឆ្នាំជាងចង់ងាប់បាត់ហើយណាតែអ្វីដែលខ្ញុំសុំមួយថាប៉ុណ្្នឹងខ្ញុំជឿថាអាចនឹងបញ្ចប់អាចនឹងពិចារណាប្រសិនបើតន្តិតនេះតន្តិតប្រភេទពួកណាអត់មានឈឺធ្ងន់ធ្ងរចាំបាច់ទេពេទ្យនៅទីនោះមានហើយណាពេទ្យនៅទីនោះមានហើយឬក៏អ្នកឯងហៅពេទ្យរៀបបិចវាទៅប៉ុន្តែអាចខាងគុកអាចខាងគុកលោកប្រធានគុកដែលជាមិត្តភក្តិខ្ញុំធ្លាប់រៀនសាលាច្បាប់លោកអាចពិចារណាទៅព្រោះឥឡូវយើងមានអាចអ្នកណាចង់វិនិយោគគុកវិនិយោគអាគារមួយដែលទំនើបអញ្ចឹងសម្រាប់អូក្រិតជនអ្នកឯងមានលុយឬក៏សាក់ជឿអ្នកឯងមានលុយណៃបងទៅមកយក100ដេកទៅស្អីស្អីមានទៅនៅក្នុងគុកបានលុយនោះសម្រាប់ធ្វើគុកទៅមិនថាជានិយាយបើខុសខ្ញុំសុំទោសមិនលើកទឹកចិត្តប៉ុន្តែធ្វើចឹងទៅនឹងគុកឯងតែឈឺណៃហៅពេទ្យប៉ុន្តែកុំយកពេទ្យរុស៊ីទៅជាកន្លែងលេះអញ្ចឹងណាប៉ុន្តែឲ្យតែអ្នកឈឺប៉ុណ្ណឹងត្រូវតែមកពេទ្យអានឹងច្បាប់វិញអានឹងយើងមនុស្សសធម៌អានឹងការងារមនុស្សសធម៌ផ្សេងទៀតប៉ុន្តែខ្ញុំនិយាយពាក្យពុតត្បិតព្រោះខ្ញុំមើលឃើញអំភៀននេះដកកំភ្លើងបាញ់គេសាហាវណាស់ដែលវាដែលមើលទៅដែលវាសាហាវដែលយើងមើលទៅគួរឲ្យខ្លាចគួរឲ្យប្រេះផ្សាយហើយទៅសើបងអ្នកគ្រូគិតផុតវាសនាខ្ពស់ណាស់វាសនាបងខ្ពស់ណាស់បងគិតឲ្យបងមកសេចចេញក្រៅមិនដឹងទៅណាបងចេញក្រៅ slot ដកកំភ្លើងបាញ់គេអញ្ចឹងហើយបានខ្ញុំអំពីម្នាក់ថាសូមឲ្យអ្នកបច្ចេកវិទ្យាលើកក្រោយចេះកុំហោះបងអស់លោកកុំហោះវាធ្វើឲ្យអារម្មណ៍សូមបីតែខ្ញុំមើលឲ្យក៏ខ្ញុំតក់ slot ដែរព្រោះខ្ញុំធ្លាប់តែខ្ញុំមិននិយាយខ្ញុំធ្លាប់តាឆ្លងកាត់ហ្នឹងអញ្ចឹងបាទអញ្ចឹងបានថានេះខ្ញុំគ្រាន់តែចែករំលែកខ្ញុំមិនចង់និយាយអីច្រើនទេតែខ្ញុំសរុបមកតឡាកា3ប្រភេទតឡាកាវិជ្ជាជីវៈតឡាកានយោបាយហើយនិងតឡាកាមហាជនអានយោបាយនេះគឺថាហ្នឹងវាតបឡើងគឺវាយសម្ដេចហ៊ុនសែនសម្ដេចធិបតីហើយវាយរដ្ឋមន្ត្រីដល់ថៅសាអញ្ចឹងវាទៅអញ្ចឹងដូច្នេះសូមបងប្អូនកុំលងអារម្មណ៍ទៅខាងហ្នឹងវាអត់មានទៅអញ្ចឹងទេខ្ញុំការពារមិនការពារសម្ដេចហើយមិនការពារលោកគ្រូខ្ញុំទេលោកគ្រូខ្ញុំមិនមែនព្រះទេមិនមែនគាត់ធ្វើអីត្រូវទាំងអស់ទេប៉ុន្តែផ្លូវច្បាប់វាអញ្ចឹងការខ្ញុំរៀនជាមួយគាត់នៅក្នុងមុខវិជ្ជាអុកិតវិជ្ជាគាត់បរៀនខ្ញុំអញ្ចឹងហើយណាមួយនេះប្រហែលផ្លូវទៅវិទ្យាខ្ញុំប្រហែលផ្លូវទៅនេះទៅហើយក៏សូមឲ្យបងប្អូនកុំខ្លាចអេទៅអញ្ចឹងខ្ញុំមិនចង់និយាយទេបងហួតអើយបរិយពេកហួតខ្ញុំអត់ចង់និយាយប៉ះពាល់តាប៉ុនខ្ញុំចង់បញ្ចេញឈ្មោះផងតែវានៅនឹងហើយវារឿងអញ្ចឹងគ្មានម្ចាស់បរិយគ្មានណាចង់ឲ្យមានអញ្ចឹងទេសន្តិសុខរៀបអីល្អខ្ញុំមិនថាអីទេហើយយើងត្រូវគិតជាងចាំថាខ្ញុំកម្រផ្សាយណាកម្រផ្សាយបញ្ចេញឈ្មោះបរិយបើខ្មោចងាប់សន្តានគេខ្ញុំមិនឲ្យបញ្ចេញឈ្មោះទេនេះជាក្រមសីលធម៌របស់អ្នកកសែតបើយើងជាអ្នកកសែតយើងត្រូវយល់កិច្ចការនេះហើយយើងកុំទុកគេថាអញអត់ផ្សាយអញទៅបាទឥឡូវខ្ញុំផ្សាយខ្ញុំគោះលុយយើងខុសហើយយើងកុំយើងត្រូវយល់ខ្លួនយើងតែម្ដងយើងកុំផ្សាយយើងកុំអីណាបើយើងជាអ្នកផ្សាយចឹងចំសូមអំពីនេះទៅដល់សហសេវកដែលជាអ្នកសារព័ត៌មានមេត្តាកុំផ្សាយអាហ្នឹងអីវាអត់ល្អទេណាក្រមសីលធម៌មិនឲ្យយើងផ្សាយចឹងទេពីព្រោះអីវាស្លុតសូមបីតាខ្ញុំមើលក៏ស្លុតដែរក៏ភ្លើងដកបាញ់ដោចដល់គេហៅថាដូចបាញ់ចាប់ហ្នឹងអានេះសាហាវចឹងបានខ្ញុំនិយាយមិញហ្នឹងក្នុងករណីហ្នឹងបើវាលេះឈឺអត់ឈឺផងធ្វើលេះឈឺសុំមកដេកពេទ្យរុស៊ីមួយខែពីរខែកុំទទួលហើយខ្ញុំអភិវនិស្សិតទៅដល់លោកវិជ្ជបណ្ឌិតប្រធានមន្ទីរពេទ្យបើអាការៈធ្វើពុតជាឈឺទេសុំកុំចេញវិជ្ជបញ្ជាសុំកុំអនុញ្ញាតឲ្យដេកពេទ្យរុស៊ីវានាំតែឈ្មោះអាក្រក់ដល់ពេទ្យរុស៊ីឈ្មោះអាក្រក់ពីព្រោះមន្ត្រីពេទ្យមន្ទីរពេទ្យនៅទីនោះយើងត្រូវតែគោរពមន្ទីរពេទ្យលោកនាយកមន្ទីរពេទ្យដល់លោកមើលខ្ញុំអត់ទេ
ខ្ញុំសូមអំពាវនាវដល់លោកវិជ្ជអមិត្តប្រធានមទីពេទ្យសូមមេត្តាគុំទទួលបើកឧក្រិដ្ឋជនរូបនេះខ្លាយទៅជាទណ្ឌិតហើយចង់គិតមិនចង់ដេកគុកពួកគេអង្ញាមានលុយហើយមកជួលបន្ទប់ក្រោមផ្លាជឿសូមមេត្តាគុំអនិតទៅដល់វិញ្ញាណខន្ធប្អូនស្រីប្អូនប្រុសដែលលោកបានស្លាប់ទៅហើយក៏គុំបង្កើតក្តីឈឺចាប់ទៅដល់អ្នកផ្សេងទៀតដែលរងគ្រោះអំពើបែបនេះខ្ញុំអំពាវនាវទាំងលោកប្រធាននាយកមន្ទីរពេទ្យអំពាវនាវលោករដ្ឋមន្ត្រីសុខាភិបាលអំពាវនាវទៅក្រសួងមហាផ្ទៃដែលកាត់ចែងមេគុកសូមគុំទទួលឲ្យសង្គមបែបនេះអានេះមិនល្អទេរូបភាពអាក្រក់គុំធ្វើឲ្យមហាជនហ៊ានមកខ្ញុំមើលតែហ្នឹងពួកខ្ញុំព្យាយាមបញ្យល់ហើយជាជាយល់ឲ្យបងប្អូនយល់តែខ្ញុំសុំចំណុចមួយខ្ញុំសុំដោយទទួលហើយខុសខ្ញុំសុំទោសចំពោះអ្នកដឹកនាំប៉ុន្តែនេះជាការខ្ញុំអោបសរុបមតិមកគេបានលើកឡើងថាជាប់គុកអត់យូរទេព្រោះគេមានលុយអញ្ចឹងអីចឹងទៅដីប៉ែតរុស៊ីហើយទៀតទៅឈ្មោះអាក្រក់ប៉ែតរុស៊ីប៉ែតរុស៊ីគឺជាការកសាងឡើងដោយចំណងតាក់ទងរវាងកម្ពុជានិងសូវៀតពីដើមថាប៉ែតសូវៀតដោយបកគោណាស់ប្របាទនរោត្តមសីហនុហើយនឹងដោយលោកគ្រីស្ទេវនាយករដ្ឋមន្ត្រីសូវៀតហើយក៏កុំឲ្យខូចឈ្មោះដែលពេលនេះខំស្ដារតាំងពីចិន9ឡើងវិញមិនមែនពួកក្រិតជនទៅស្ដារទេមេដឹកនាំបកខាងអំណាចសត្វថៃជាអ្នកស្ដារជាអ្នកលើកស្ទួយវិស័យសុខាភិបាលមន្ទីរពេទ្យដឹកជាបាទតែយើងអត់បកស្រាយតែបើសិនជាដឹងថារូបភាពនឹងខ្ញុំនិយាយក្នុងលក្ខខណ្ឌមួយខ្ញុំមានលក្ខខណ្ឌថាបើអត់ឈឺទេធ្វើជាឈឺមកដេកនៅប៉ារ៉ាស៊ីសូមមេត្តាអាណិតដល់វិញ្ញាណខណ្ឌអ្នកដែលស្បានស្លាប់ទៅដោយសារជននេះបានប្រឡាយជីវិតចឹងខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងខុសត្រូវខ្ញុំសូមអភ័យទោសហើយខ្ញុំគិតថាមហាជនតើខ្ញុំហ៊ាននិយាយអត់តើខ្ញុំនិយាយជ្រុងណាយីវិចចឹងខ្ញុំសរុបសេចក្តីមកវាឃើញជ្រុងហ្នឹងអញ្ចឹងពួកអ្នកនយោបាយនៅក្រៅអ្នកឯងកុំយកពលឹកវិញ្ញាណខណ្ឌរបស់គេមកធ្វើអាជីវកម្មដើម្បីទាញការគ្រប់គ្រងវាអយុត្តិធម៌ណាអ្នកឯងកុំគិតថាអ្នកឯងធ្វើខុសនៅរឿងគេផ្សេងអ្នកឯងកុំទាញនឹងដោយសារទៅវើអាក្រក់របស់អ្នកឯងហ្នឹងឯងបានប៉ះអ្នកឯងនិលីបានអ្នកឯងរត់ចោលស្រុកហើយខ្ញុំគ្មានជឿថាអ្នកឯងមកទេអាហ្នឹងអារបៀបយកពលឹកវិញ្ញាណខណ្ឌគេយកទៅធ្វើអាជីវកម្មនយោបាយបានអ្នកឯងវាលីអានេះខ្ញុំចង់និយាយថាពួកដែលពួកនឹងគេហៅថាពួកខ្លាញ់ខ្លាយហើយក៏ពីមនុស្សថ្មីឡើងវិញសូមបងជួយនៅរិនហើយបងសតេមេត្តាជួយរត់คลิปនេះអ្នកណាបញ្ចេញคลิปនោះអាចនឹងពីនៃជីវកម្លាំងនគរបាលព្រោះផ្សព្វផ្សាយទៅវាអាក្រក់ណាស់ខ្ញុំជាអ្នកកសាខំគោរពវិជ្ជាជីវៈហើយមកផ្សាយទេចឹងខ្ញុំសូមបិទហើយសូមចប់